សូមគោរពជំរាបសួរលោកលោកស្រីដែលបានតាមដាននៅព័ត៌មានថ្មីពី Channel YouTube របស់យើងខ្ញុំលំដាប់ទៅនេះសូមជូនព័ត៌មានថ្មីគឺលោកហ៊ុនសែនប្រកាសជាថ្មីថាលោកមិនញើតកំទេចក្រុមបកប្រឆាំងដែលចង់បំផ្លាញសន្តិភាពលោកហ៊ុនសែនប្រកាសជាថ្មីថាលោកមិនញើតក្នុងការកំទេចក្រុមគណបកប្រឆាំងរាប់រយនាក់ដែលលោកអាងថា គូកេចង់បំផ្លាញសន្តិភាពទេមន្ត្រីបកប្រឆាំងនិងអ្នកវិភាគយល់ថាសម្តេចលោកហ៊ុនសែនក៏ជាផ្នែកមួយនៃយុទ្ធសាស្ត្រដែលលោកគំរាមមេដឹកនាំនៅក្នុងជួរកណបៈកាន់អំណាចដែលចង់រៀបរៀងដល់ការផ្ទេរអំណាចទៅឲ្យកូនប្រុសច្បងរបស់លោកលោកហ៊ុនសែនប្រមានសកម្មជនបកប្រឆាំងដែលเติបចេញក្រៅឃុំឬទទួលបានការដោះលែងទូ រងទាំងសកម្មជនផ្សេងទៀតថាពួកគេនឹងប្រឈមការចាប់ប្រកាសនិងចាប់ខ្លួនពីសំណាក់អាជ្ញាធររបស់លោកវិញបើសិនពួកគេធ្វើសកម្មភាពតាមការបញ្ជាមេដឹកនាំបាក់ប្រឆាំងនៅក្រៅប្រទេសទៅទៀតលោកហ៊ុនសែនថ្លែងក្នុងពិធីសំណេះសំណាលជាមួយគណៈកម្មកាក្នុងរដ្ឋាភិបាលនៅថ្ងៃទី24ខែមិថុនាដោយចោតប្រកាសក្រុមគណៈប្រឆាំងថាជាអ្នកចង់បង្កើតសង្គ្រាមដោយដាក់ផែនការចាប់ខ្លួនលោកជាដើមលោកហ៊ុនសែន ដែលគេដឹងថាជាមនុស្សបងកើតព័រមានคล้ายๆក៏គម្រាមទុកជាមុនថាโลกมันខ្លាចបាត់បង់ក្រុមប្រឆាំង100នាក់ទៅ200នាក់ដោយលោកអាអាងថាដើម្បីការពីសន្តិភាពសម្រាប់ពលរដ្ឋរាប់លាននាក់នោះទេ លោកខុនសែនរដ្ឋាភិបាលត្រូវមានវិធានការការពារប្រជាជន17លានអ្នករឿងអវ័យយើងមិនខ្លាចធ្វើមនុស្ស100អ្នកទៅ200អ្នកខ្ញុំអត់ខ្លាចទេពូបានប្រកាសទុកជាមុនហើយថាមិនខ្លាចលះបង់ជាមួយមនុស្ស100អ្នកទៅ200អ្នកដើម្បីការពារប្រជាជនការអវ័យដែលនៅក្នុងដៃគុំអោយវាត្រឡប់ទៅវិញជុំវិញរឿងនេះមន្ត្រីជាន់ខ្ពស់កណបៈសង្គ្រោះជាតិលោកម៉ែនសុខថាវរិនត្រូវថ្លែងថា រយៈពេលជិត40ឆ្នាំដែលលោកហ៊ុនសែនអាចកដោបកដាប់អំណាចបានដោយសារការធ្វើរដ្ឋប្រហាររំលោភរដ្ឋធម្មនុញ្ញជាពិសេសប្រើអំណាចបដិការគំរាមកំហែងបាញ់សម្លាប់ពូចសាសខ្លួនឯងលោកថាប្រសិនបើកម្ពុជាជាប្រទេសនីតិរដ្ឋត្រឹមត្រូវ ਵੇਂ នោះចំពោះលោកហ៊ុនសែននឹងត្រូវសមាជិកចាប់ខ្លួនយកទៅផ្តន្ទាទោសហើយ លោកម៉ែនសុថាវរិនត្រោតាមមើលប្រហែលជីគាត់ហ៊ុនសែនខឹងបញ្ហាផ្ទៃក្នុងរបស់គាត់មើលទៅគាត់ធ្វើអ្វីមិនស្រេចតាមគោលបំណងបានជីគាត់ខឹងដាក់តំណពលប្រជាជននិយាយទូស័ករាល់ពេលរាល់វេលាអ៊ីចឹងមានន័យថាជីបញ្ហាផ្ទៃក្នុងរបស់គាត់ដែលធ្វើប្រជាមិត្តទៅប្រជាពលរដ្ឋមន្ត្រីរាជការអត់និយាយអ្វីទាំងអស់ព្រោះតែຕົកក្នុងបេះដូងដល់ពេលបោះឆ្នោតឲ្យតំណពលប្រជាជនឬគូសัญลักษณ์ឆ្នោតចោលគឺបោះឆ្នោតឲ្យអ្នកប្រជាធិបតី ពេលពាន់នឹងនេះដែលអ្នកវិភាគនយោបាយលោកគឹមសុកលើកឡើងថាសារតាមគម្រាមគំហែងឬកំតេចលើក្រមគណៈប្រជាងរបស់លោកហ៊ុនសែនមិនមែនជារឿងថ្មីនោះទេស្រុកពេលលោកហ៊ុនសែនកំពុងអនុវត្តថានការនេះស្រាប់លោកយល់ថាមូលហេតុសំខាន់បច្ចុប្បន្នដែលលោកគម្រាមសម្រាប់មនុស្សនោះគឺបញ្ហាទំនាស់កើតឡើងរវាងអ្នកមានឥទ្ធិពលនៅផ្ទៃក្នុងរបស់គណៈបកកាន់អំណាចដែលជាឧបសគ្គរារាំងដល់ថានការផ្ទេអំណាចទូជរបស់លោក លោកកឹមសុខការរាំងស្ទះនៅក្នុងកណបកប្រជាជនគឺយើងដឹងហើយថាមានការតវ៉ាគ្នាខ្លាំងពីក្រុមនយោបាយដែលមានអធិបតេយ្យនិងមានការលូកដៃពីកងតពផងដូច្នេះលោកហ៊ុនសែនមានតែយកកណបកប្រឆាំងអ្នកប្រជាធិបតេយ្យធ្វើជាទីដៅនៃការប្រាសានយោបាយកំតិចខ្ញុំមើឃើញថាបំណងសំខាន់របស់គាត់នៅពេលនេះគឺគាត់ចង់កំតិចនិងបំផ្លាញផ្ទៃក្នុងកណបកប្រជាជនខ្លួនឯងដែលជាឧបសគ្គក្នុងការផ្ទៃអំណាច នេះមិនមែនជាលើកទី1ដែលលោកហ៊ុនសែនគម្រាមសំឡាប់អ្នកប្រឆាំងនិងលោកកាពីឆ្នាំ2017លោកហ៊ុនសែនថ្លែងថាក្នុងករណីចម្បាច់លោកនិងបាញ់សំឡាប់ក្រុមបកប្រឆាំង200ទៅ300អ្នកលុះដល់ខែវិច្ឆិកាឆ្នាំ2017លោកហ៊ុនសែនថាលោកស្ដាយដែលមិនបានសំឡាប់ពលរដ្ឋតវាលទ្ធផលការបោះឆ្នោតឆ្នាំ2013លោកហ៊ុនសែនកាលពីខែឧសភាក៏គម្រាមប្រើប្រាស់ក្របប21បាញ់សំឡាប់មេបកប្រឆាំងនិងអ្នកគណត្រូលផ្សេងទៀត រូមតេងអ្នកវិភិទ្ធបណ្ឌិតសេងសារីផងបានអ្នកទាំងនោះហ៊ានធ្វើដំណើរជាមួយលោកសំរងស៊ីវលចូលប្រទេសកម្ពុជាវិញច្បាប់ចែងថាការកម្រាមសំឡាប់គឺជាបទក្រិតដែលត្រូវមានទោសមេត្រា32នៃរដ្ឋធម្មនុញ្ញចែងថាជនគ្រប់រូបមានសិទ្ធិរស់រានមានជីវិតមានសិទ្ធិសេរីភាពនិងសន្តិសុខផ្ទាល់ខ្លួនចំណែកមេត្រា233នៃក្រមប្រំមតនចែងថា ក er ារគំរាមកំហែងថានឹងសម្លាប់បើកាគំរាមកំហែងនេះធ្វើឡើងម្ដងហើយម្ដងទៀតទោះបីសម្ដែងតាមលិខិតរូបភាពឬវត្ថុអវ័យមួយក្តីត្រូវផ្ដន្ទាទោសដាក់ពន្ធនាគារពី5ខែទៅ2ឆ្នាំនិងពិន័យជាប្រាក់ពី1លៀនទៅ4លៀនរៀលព័ត៌មានដាច់ដោយឡែកមួយទៀតនោះគឺយុវជនសោកស្ដាយនិងអញ្ញាធមបាត់ដំបងមិនចាត់វិធានការលើម្ចាស់សំណងជොបស្ទឹងសង្កែ យុវជននិងមន្ត្រីអង្គការសង្គមស៊ីវិលសោកស្ដាយនឹងអាញាធរខេត្តបាត់ដំបងដែលនៅតែគ្មានវិធានការច្បាប់ទៅលើមជ្ឈាសំណងរឿងដែលសាងសង់រំលោភលើដីចំណីស្ទឹងសង្កែប្រតិកម្មនេះធ្វើឡើងបន្ទាប់ពីអាញាធរខេត្តបាត់ដំបងអាងថាសំណងដែលបានសាងសង់តាមបណ្ដោយស្ទឹងសង្កែនោះគឺបានសាងសង់នៅលើដីដែលមានវិញ្ញាបនបត្រសម្គាល់មជ្ឈះអចលនវត្ថុនិងមិនប៉ះពាល់ដល់ដីចំណីស្ទឹងទេ យុវជននិងមន្ត្រីអង្គការសង្គមស៊ីវិលលើកឡើងថាអញ្ញាធោពាក់ព័ន្ធមិនគូបណ្ដោយឲ្យមានការសាងសង់សំណងអាគីនៅលើដីស្ទឹងសង្កែលឡើយអនុក្រឹតស្ដីពីការគ្រប់គ្រងអាងតន្លេមិត្ត្រា8ចိုင်းថាដីចំណីច្រាំងស្ទឹងមានចម្ងាយ30ម៉ែត្រគិតពីមាត់ច្រាំងស្ទឹងឲ្យដីចំណីច្រាំងនេះចាត់ទុកជាសម្បត្តិសាធារណៈរបស់រដ្ឋ យុវជនចរណាមេតាធម្មជាតិកញ្ញាមានលីសាប្រាប់វិຊុអាស៊ីសេរីនៅថ្ងៃទី21មិថុនាថាការស្រាយបំភ្លឺរបស់អាជ្ញាធរខេត្តបាត់ដំបងជាការឆ្លើយតបបែបរើសអើងនឹងទីងក្រុមយុវជនទៅក្នុងរឿងនយោបាយកញ្ញាបញ្ជាក់ថាតាមការបកស្រាយរបស់អាជ្ញាធរខេត្តបាត់ដំបងថាគឺការសាងសង់នោះ គឺនៅលើដីមានប្លង់កម្មសិទ្ធិនិងមិនរំលោភលើដីចំណីស្ទឹងនោះទេក៏ប៉ុន្តែបើមើលពីច្បាប់ស្ដីពីការគ្រប់គ្រងអាងទន្លេគឺបានកំណត់ចំណងាយ30ម៉ែត្រពីច្រាំងតែតាមការវាស់ពី Google Earth Google Earth គឺចំណងាយពីច្រាំងស្ទឹងទៅកាន់សំណង់ត្រឹមតែជាង12ម៉ែត្រតែបំណោះកញ្ញាស្នើដល់អាជ្ញាធរខេត្តបាត់ដំបងបេជ្ញាពីចំណងាយដីចំណីស្ទឹងនិងបង្ហាញពីចំណងាយជាស្ដែងពីច្រាំងស្ទឹងទៅសំណង់ដែលសាងសង់តាមបណ្ដោយស្ទឹង កញ្ញាមីនលីសាដីចំណៃស្ទឹងគឺមានចងងៃ30ម៉ែត្រពីមាត់ច្រាំងហើយបើសិនជាអាសំណងរឹងវាបានរំលោភទៅដល់12ម៉ែត្រហើយយើងអត់ថាអានឹងជាការរំលោភតើយើងហៅអានឹងជាអ្វីទៅវិញអានឹងជាសំណួរបើសិនជាអាវិញ្ញាបនប័ត្រសម្គាល់ម្ចាស់អចលវត្ថុនឹងហើយត្រូវបានអនុញ្ញាតឲ្យមានការសាងសង់ស្របច្បាប់ថាតើស្របទៅតាមច្បាប់អ្វី អំណឹងជាសំណួររបស់យើងព្រោះវាផ្ទុយទៅនឹងច្បាប់បាត់ទៅហើយអ៊ីចឹងខ្ញុំមានតែឲ្យបងប្អូនប្រជាពលរដ្ឋធ្វើការពិនិត្យទៅលើច្បាប់គ្រប់គ្រងអាងទន្លេនឹងម្ដងទៀតដើម្បីប្រៀបធៀបទៅជាមួយនឹងការឆ្លើយបំភ្លឺនេះប្រតិកម្មនេះគឺបន្ទាប់ពីអាជ្ញាធរខេត្តបាត់ដំបងនៅថ្ងៃទី21មីធូណាបានចេញសេចក្តីបំភ្លឺព័ត៌មានចរាចរណ៍ការជប់ផ្សាយព័ត៌មានរបស់គណនី Facebook Page Facebook Page ឈ្មោះមេដាធម្មជាតិកម្ពុជា Mother Nature Cambodia នឹងកាន់នី Facebook ឈ្មោះលោកមេភុំដែលបានចប់ផ្សាយកាលពីថ្ងៃទី19មិថុនា Facebook Page មេតាធម្មជាតិកម្ពុជាបានចប់ផ្សាយថាស្ទឹងសង្កែដែលជាស្ទឹងប្រវត្តិសាស្ត្រមួយរបស់ប្រទេសកម្ពុជាកំពុងត្រូវបានរំលោភបំពានដោយអ្នកមានលុយមានអំណាចចាក់ដីរំលោភចូលស្ទឹងសង្ក។ការនឹងការសាងសង់សំណង់នៅលើដីនោះឲ្យអញ្ញាធមមូលដ្ឋានហាក់មិនអើពើនឹងការរំលោភបំពានតរតែសោះ។ ដោយ like Kenny Facebook លោកមេភូមិបានសរសេរថាដីមត់ស្ទឹងសង្កែខេត្តបាត់ដំបងដែលចាក់ដីលុបចូលស្ទឹងសង្កែជិតដល់កណ្ដាស្ទឹងដើម្បីធ្វើជាកម្មសិទ្ធិឯកជនរបស់កូនលោកលោកប្រជាច័ន្ទដែលជាប្រធានគុកជីមិស្សពថ្ងៃអាញាធោខេត្តបាត់ដំបងចាត់ទុកការចុបផ្សាយទាំងពីរនេះ ជាព័ត៌មានបែបញុះញង់បំភាន់បំផ្លៃការពិតក្នុងគោបំណងមានចេតនាទុច្ចរិតវិប្រហាមកលើអញ្ញាធោក្នុងផ្លូវនយោបាយងៀបេការបោះឆ្នោតជាតិកាន់តែចិត្តមកដល់អញ្ញាធោខិតបាត់ដំបងបញ្ជាក់ថា ក្រុមការងាររដ្ឋបាលខេត្តរដ្ឋបាលស្រុកសង្កែនិងមន្ត្រីអង្គភាពជំនាញបានចុះទៅត្រួតពិនិត្យទីតាំងការដ្ឋាននៅភូមិបោះពពតឃុំអូដំបងមួយស្រុកសង្កែខេត្តបាត់ដំបងឃើញថាម្ចាស់ដីឈ្មោះចៅម៉ាដូនេតបានសាងសង់អគារនៅលើដីរបស់ខ្លួនតាមប្លង់កម្មសិទ្ធិឬវិញ្ញាបនបត្រសម្គាល់ម្ចាស់អចលនវត្ថុ มันបះពាល់ដល់ដីចម្ល័យស្ទឹងនោះទេចំពោះបច្ចេកទេសសាងសង់គឺលើកដីតុបស្និនបន្តពីការសាងសង់រួចរាល់เติបកាយអាចដីដែលចូលទៅក្នុងស្ទឹងនោះជិញវិញផ្ទុយពីការលើកឡើងរបស់អាញាធោខិតបាត់ដំបងបានលើកឡើងនេះអាញាធោមិនបានបញ្ជាក់អំពីច្បាប់ដែលកំណត់ចងងៃដីចម្ល័យស្ទឹងមួយវិញទៀតការសាងសង់សំណង់នោះมันបានកាត់ដល់ដីចម្ល័យស្ទឹងនោះទេគឺចាប់ពីច្រាំងទន្លេមកត្រឹមតែជាង10ម៉ែត្រតែប៉ុណ្ណោះ មានការសាងសង់របងបង្គោលថ្មការដាំដ ाम ឈើជាជួរតាមបណ្ដោយច្រាំងទន្លេជាដើមវិទ្យុអាស៊ីសេរីនៅពងទ័នអាចតកតងអភិបាលខេត្តបាត់ដំបងលោកសុកលូដើម្បីសូមការអធិបាយជុំវិញបញ្ហានេះបាននៅឡើយទេនៅថ្ងៃទី21មិថុនាទោះជាយ៉ាងណាមន្ត្រីសម្របសម្រួលសមាគមការពីសត្វមនុស្សអាច6គាត់6 ខេត្តបាត់ដំបងនិងបៃលិនលោកយិនមេងលីមានប្រសាសន៍ថាតាមការពិនិត្យរបស់លោកលើសិក្ដីបំភ្លឺរបស់រដ្ឋបាលខេត្តបាត់ដំបងគឺលោកមានចងល់ត្រង់កន្លែងដែលអាជ្ញាធរអះអាងថាសំណងនោះគឺសាងសង់នៅលើដីកម្មសិទ្ធិឯកជនក៏ប៉ុន្តែអាជ្ញាធរមិនបានបញ្ជាក់ពីចងងាយច្បាស់លាស់ចាប់ពីអាគារនោះទៅមាត់ច្រាំងលោកលើកឡើងជាចងល់ថាហើយនៅក្នុងសិក្ដីបំភ្លឺមិនបញ្ជាក់ពីច្បាប់ស្ដីពីការគ្រប់គ្រងចំណីស្ទឹងចំ ញីពីសំណងអាកាទៅមាត់ច្រាំងដើម្បីបញ្ហាឲ្យឃើញថាការសាងសង់សំណងអាកានោះពិតជាសាងសង់ស្របច្បាប់លើដីកម្មសិទ្ធិរបស់ខ្លួនមិនបានរំលោភលើដីសាធារណៈរបស់រដ្ឋទេលោកយិនមេងលីការឆ្លើយបំភ្លឺរបស់រដ្ឋបាលខេត្តអត់បានបញ្ជាក់ទេថារីសតនឹងសាងសង់ចំណាយប្រមាណ2មាត់ស្ទឹងចំណាយប្រមាណ2មាត់ស្ទឹងអត់បានបញ្ជាក់ទេឃើញទេ អត់បានបញ្ជាក់ទេតែគ្រាន់តែថាមានចំណៀងទៅថាជាដីកម្មសិទ្ធិយើងត្រូវរកឲ្យឃើញសិនរកឲ្យឃើញសិនថាដីមួយស្ទឹងនឹងវាមានចម្ងាយប្រមាណហើយរីសតនឹងចម្ងាយប្រមាណពីមួយស្ទឹងដីកម្មសិទ្ធិក៏ដោយតែរំលោភទៅលើច្បាប់រំលោភលើដីសាធារណៈរបស់រដ្ឋមានន័យថាបានទាំងអស់ ត្រូវមកភាពដីសាធារណៈរបស់រដ្ឋអត់អាចធ្វើជាកម្មសិទ្ធិរបស់បុគ្គលដោយអត់បានធ្វើនីតិវិធីទេអញ្ចឹងត្រូវធ្វើនីតិវិធីពីដីសាធារណៈរបស់រដ្ឋឲ្យទៅជាដីឯកជនរបស់រដ្ឋសិនអានឹងទើបបានលីទៅជាកម្មសិទ្ធិរបស់បុគ្គលស្របច្បាប់លោកយិនមេងលីលើកឡើងថាអញ្ញាធោគួរតែបើកចិត្តទទួលស្ដាប់ព័ត៌មានដែលយុវជនពលរដ្ឋជាដើមបានលើកឡើងជាពិសេសចេះគ្រប់គ្រងនិងឆ្លើយតបតាមអវ័យដែលពួកគេបានលើកឡើងនោះ លោកថាការធ្វើបែបនេះជាផលចំណេញរបស់អាញាធរដោយមិនចាំបាច់ខ្ជះខ្ជាយពេលវេលាស្វែងរកព័រមីននឹងគួរតែលើកទឹកចិត្តដល់ពលរដ្ឋឬយុវជនដែលហ៊ានផ្តល់ព័រមីនគឺល្អជាងការចោតប្រកាន់ផ្សេងដែលធ្វើឲ្យបាត់ព័រមីន សមណងអាកានោះស្ថិតនៅភូមិបោះពពតឃុំអូដំបងមួយស្រុកសង្កែខេត្តបាត់ដំបងមានអាកាធំចំនួន3ខ្នងសាងសង់តាមរបៀបរិស័តទំនើបបាយមុខទៅរកស្ទឹងសង្កែមានសួនច្បារដើមឈើដាំជាជួរតាមបណ្ដោយមាត់ស្ទឹងនិងហុំពត់ដោយរបងខ្ពស់ផុតពីភ្នែកហើយមានផ្លូវចូល10ម៉ែត្របណ្ដោយ100ម៉ែត្រយុវជននិងមន្ត្រីអង្គការសង្គមស៊ីវិលនៅតែទូជឲ្យអាជ្ញាធរខេត្តបាត់ដំបងបញ្ឆាញពីជំងាយច្បាស់លាស់ កិច្ចពីមាត់ច្រាំងទៅទីតាំងសំណង់អាកាសនិងបង្រាញពីដីចំណីច្រាំងស្ទឹងសង្កែផងដែរសូមគោរពអគុណអស់លោកលោកស្រីដែលបានតាមដាននៅព័រមៀនថ្មីពី Channel YouTube យើងខ្ញុំសូមមានសេចក្តីសុកគ្រប់ក្រំក្រូសានិងមានសវត្តធិបក្នុងការបើកប ò ផងដែរសូមអគុណច្រើន